ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកចែករំលែកវិធីខជើងជ្រូកឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ណាបងប្អូនជាដំបូងយើងដាក់ឆ្នាំងឲ្យក្តៅបន្ទាប់មកដាក់ស្ករក្រហមយើងហ្នឹងបំពងវាឲ្យក្រហមបន្តិចបន្ទាប់មកក៏ដាក់ខ្ទឹមយើងចូលហើយលក្រូចបន្តិចទៅបងប្អូនឲ្យឈ្ងុយបន្ទាប់មកក៏ថែមម្ហិចប៊ីចេងបន្តិចបន្ទាប់មកដាក់ប្រេងខ្យងកូរឲ្យរឿងឈ្ងុយបន្តិចក៏ថែមទឹកត្រីគ្រឿងផ្សំរបស់យើងមានតែប៉ុណ្្នឹងបងប្អូនកូរមួយឲ្យឡើងឈ្ងុយ នាងខ្ញុំខជើងជ្រូកនឹងលាយជាមួយនឹងពងមាន់បងប្អូនតបមកនាងខ្ញុំដាក់ពងមាន់ចំនួន3គ្រាប់ដាក់ចូលកូរឲ្យវារឿងសពឡើងក្រហមបន្តិចមកនាងខ្ញុំក៏ដាក់សាច់ជើងជ្រូករបស់នាងខ្ញុំនាងខ្ញុំបានស្រោះទឹកក្តៅចំនួន3នាទីទៅ5នាទីរួចរាល់ហើយបាននាងខ្ញុំយកវាមកខបងប្អូនមើលតែក្រហមល្អតំណងណាបងប្អូនអូយឈ្ងុយឆ្ងាញ់ណាស់បងប្អូនធានាបងប្អូនសាក់ខតាមរបៀបនាងខ្ញុំណាបងប្អូនធានាឆ្ងាញ់ហ្មង នេះខ្ញុំដាក់ទឹករឿងច្រើនរំងាស់វារឿងយូរឲ្យជើងជ្រូកយើងនឹងផុយល្អបងប្អូនពេលអញ្ចឹងពេលទឹកវារីងល្អទៅជើងជ្រូកយើងក៏ផុយល្អតំណងដែរបងប្អូនមកបងប្អូនជេរឆ្ងាញ់ជាមួយនឹងខ្ញុំទាំងអស់គ្នា។